បាទជំរាបសួរបាទជំរាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចជាពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងនិយមលេងនៅឆ្នោតវៀតណាមទាំងអស់គ្នាផងដែរបាទសម្រាប់ថ្ងៃនេះគឺជាថ្ងៃទី4បាទខាងបងប្អូនបានចែកចេញជាតម្រុយនៅលេខ free ល្អៗយកមក free ចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទយកទៅលេងកំសាន្តទៀតហើយបាទហើយប្រហែលថ្ងៃនេះពុកម៉ែបងប្អូនណាបាទស៊ីមួយលេខមួយលេខរហូតពុកម៉ែបងប្អូនហើយបាទស្ដាយណាស់ពុកម៉ែបងប្អូនណាបាទឲ្យ20មក30បាទឲ្យ30មក20អីដល់កតែម្ដងពុកម៉ែបងប្អូនណាបាទពីលេខទៅកើតពីកើតទៅលេខធ្វើស៊ីខ្លាំងមែនតែនពុកម៉ែបងប្អូនណាបាទធ្វើស៊ីខ្លាំងមែនតែនបាទពុកម៉ែបងប្អូនខ្លះគាត់ចេះលេងរងគាត់ត្រូវទៅបាទអ្នកខ្លះគាត់អត់ចេះលេងរងគាត់លេងតែត្រង់ត្រង់តាមតែបងប្អូនប្រាប់អត់បានត្រូវហើយបងប្អូននេះគាត់បានសេវាដែរពុកម៉ែបងប្អូនណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទមុននឹងមើលនៅតម្រុយលេខ free នៅក្នុងថ្ងៃទីបាទ4នេះពុកម៉ែបងប្អូនណាបាទមកស្គាល់សម្រាប់ឈ្មោះ Facebook របស់បងប្អូនសិនហើយនិងលេខ Telegram របស់បងប្អូនសិនពុកម៉ែបងប្អូនណាបាទចំណាំទុកទៅបាទអញ្ចឹងនៅក្នុងថ្ងៃទី4នេះសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលចង់បានលេខពីខាងបងប្អូនយកទៅលេងគឺអាចឆាតមកកាន់ឈ្មោះ Facebook របស់បងប្អូនបាទដែលបងបានបង្ហាញនិងចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នានឹងបានពុកម៉ែបងប្អូនណាបាទសម្រាប់ខាងបងប្អូននៅក្នុងថ្ងៃទី4នេះគឺបងមាន VIP បាទ2គ្រាប់បាទ VIP 2គ្រាប់លេង2ប៉ុស្តិ៍បាទ VIP 2គ្រាប់លេង2ប៉ុស្តិ៍ហើយសម្រាប់ថ្ងៃនេះគឺពិសេសមែនតែនបាទគឺបញ្ចុះតម្លៃចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទសម្រាប់ VIP លេខតូច2គ្រាប់បុក2ប៉ុស្តិ៍នេះគឺសេវាតែ100000ទេពុកម៉ែបងប្អូនណាបាទសេវាតែ100000ទេបាទគឺបញ្ចុះតម្លៃខ្លាំងមែនតែនពុកម៉ែបងប្អូនណាបាទបញ្ចុះតម្លៃខ្លាំងមែនតែនអញ្ចឹងពុកម៉ែបងប្អូនស្ដាប់ឲ្យច្បាស់ណាបាទកុំឲ្យច្រឡំលេខតូច2គ្រាប់លេង2ប៉ុស្តិ៍បាទនៅក្នុងម៉ោង4:30សម្រាប់ថ្ងៃទី4នេះបាទគឺសេវាតែ100000ទេពុកម៉ែបងប្អូនណាបាទតែ100000ទេចាំពុកម៉ែបងប្អូនទាំងអស់គ្នាឆាតមកពុកម៉ែបងប្អូនណាបាទឆាតមកដើម្បីទទួលបានលេខហេងលេខលៀបបាទយកទៅលេងសម្រាប់ថ្ងៃទី4នេះបាទបាទពុកម៉ែបងប្អូនដែលធ្លាប់លេងជាមួយពុកម៉ែបងប្អូនដែលធ្លាប់លេងជាមួយបងប្អូនបាទឆាតមកថ្ងៃនេះបាទគឺបងអូនហ៊ានធានាថាបងអូនច្បាស់100%ពុកម៉ែបងប្អូនណាបាទបងអូនហ៊ានធានាថាបងអូនច្បាស់100%ចឹងគឺបងអូនមិនឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាខកបំណងទេបាទសម្រាប់ថ្ងៃនេះគឺមិនឲ្យខកបំណងទេអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាឆាតមកបាទឆាតមកយើងមាន VIP តូច2គ្រាប់បុកត្រង់បាទបច្ចៈប៉ុស្តិ៍បច្ចៈម៉ោងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាច្បាស់ច្បាស់បាទងាយស្រួលលេងមែនតែនបាទងាយស្រួលលេងមែនតែនពីរគ្រាប់ចាក់ពីរប៉ុស្តិ៍គឺលេងត្រង់តែម្ដងពុកម៉ែបងប្អូនណាបាទឆាតមកនៅក្នុងថ្ងៃនេះបាទមិនឲ្យខកបំណងទេពុកម៉ែបងប្អូនណាបាទមិនឲ្យខកបំណងទេយើងសង្ឃឹមថាហេងហេង